ើខ្ញុំបាទអេឡផុនសូមស្រាវជ្រាវជំនឿមួយបាត់ដែលមានចំណងជើងថាខ្លោងបន្តែតហើយបាត់នេះដែររៀបរាប់អំពីទឹកដីខេត្តតកែវបាទវាសំដាប់ជាមួយខ្ញុំបាទទួចតទៅThank you.